ក្នុងត្រីមាសទី1ឆ្នាំ2021នេះការវិនិយោគវិស័យសំណង់មានតម្លៃប្រមាណ7.2ពាន់លានដុល្លារអាមេរិកដោយនៅក្នុងនោះមានគម្រោងប្រាំពីរយម្ភៃប្រាំបីគម្រោងត្រូវបានអនុម័តនេះគឺជាការបញ្ជាក់ពីក្រុមហ៊ុនអចលនទ្រព្យ CBOE នៅកម្ពុជាមកកាន់អ្នកសារព័ត៌មាន Business 9សម្រាប់វិស័យខុនដូមានចំនួន8គម្រោងដែលស្មើនឹង 4500 មកភៃមួយយូនីតដែលត្រូវបានដាក់លក់នៅក្នុងទីផ្សារនៅត្រីមាសទី1នេះហើយវិស័យខុនដូនេះមានការកើនឡើង 36%កណ្ដុកសញ្ញា6%បើគិតទៅរយៈពេលដូចគ្នាកាលពីឆ្នាំ2019ដែលឡៃបូរីវិញមានចំនួន3គម្រោងដែលត្រូវបានដាក់ចូលនៅក្នុងទីផ្សារសម្រាប់ត្រីមាសទី1នេះគឺបូរីជីបងឡែនបូរីពេញហួតនិងបូរីជារីលោកស្រីអានធីណានាយកគ្រប់គ្រងនៃក្រុមហ៊ុន CBOE នៅកម្ពុជាបានអះអាងថានៅក្នុងអំឡុងពេលដែលមានបញ្ហាកូវីដនេះការលក់មានការធ្លាក់ចុះរហូតដល់80%ប៉ុន្តែវាក៏ជាឱកាសផងដែរសម្រាប់អ្នកដែលមានថវិកាសល់ដើម្បីទាញយកគម្រោងចំណេញនេះព